đã ra chim riêng bột xảy há nâng bạc phụ trang nực cổ bá khuất luôn bẹp bọn cường nhiên mà chắc chơi lịp hình lệnh mối rồi bọc cảm thấy bà lòng chim riêng đối với Cambodia ra đầu cá tìm mùi lục bột xảy há rung chim mùi bạc phụ mà nẹ tiết trang ban cầm lăng nực cổ bá sắp công bị xảy khuất luôn chim mùi nâng cường nhiên mùi chim luôn ការខកខ្លួនតារាចម្រៀងលោកពុទ្ធសីហានិងប៉ពួកនេះធ្វើឡើងកាលពីវេលាម៉ោង 4:13នាទីរសៀលថ្ងៃទី12ខែកញ្ញាឆ្នាំ2023នៅចំណុចភូមិត្រាំខ្នាឃុំស្នំក្រពើស្រុកកងពិសីខេត្តកំពង់ស្ពឺមន្ត្រីនគរបាលស្រុកកងពិសីបានប្រាប់កោះសន្តិភាពឲ្យដឹងថាកម្លាំងនគរបាលស្រុកកងពិសីបានធ្វើការបង្ក្រាបមុខសញ្ញាសង្ស័យពាក់ព័ន្ធនឹងគ្រឿងញៀនដោយឃាត់ខ្លួនជនសង្ស័យចំនួន 2 នាក់រួមមានទី 1 ឈ្មោះឈនវលិនភេទប្រុសអាយុ 38 ឆ្នាំមុខរបរមិនពិតប្រាកដរស់នៅភូមិត្រាំខ្នាឃុំស្នំក្រពើស្រុកកងពិសីនិងទី 2 ឈ្មោះបុត្រសៃហាភេទប្រុសអាយុ 29 ឆ្នាំដែលគេស្គាល់ច្បាស់ថា ជាតារាចម្រៀងប្រឡងជាប់លេខ1ក្នុងកម្មវិធីទូរទស្សន៍ល្បីមួយរស់នៅភូមិព្រះមលោកឃុំភេរីមានជ័យស្រុកបោះសាច់ខេត្តកំពង់ស្ពឺមន្ត្រីនគរបាលស្រុកកងពិសីបាននិយាយបន្តទៀតថានៅមុនពេលឃាត់ខ្លួនក្រុមជនសង្ស័យគឺកម្លាំងនគរបាលបានធ្វើការល្បាត តាមមូលដ្ឋានក៏ប្រទះឃើញក្រុមជនសង្ស័យទាំងពីរនាក់ដោយមានការសង្ស័យឃាត់សួរនាំនិងឆែកឆេរទើបរកឃើញនឹងដកហូតបានម្សៅក្រាមពណ៌សថ្លាសង្ស័យជាគ្រឿងញៀនចំនួន 5 កញ្ចប់ក្នុងនោះ3តូចនិង 2មធ្យមទូរស័ព្ទ 3 គ្រឿងនិងឧបករណ៍ប្រើប្រាស់គ្រឿងញៀនមួយចំនួនទៀត មន្ត្រីនគរបាលស្រុកកំពង់ពិសីបញ្ជាក់ទៀតថាបច្ចុប្បន្ននេះក្រុមជនសង្ស័យរួមជាមួយវត្ថុតាងត្រូវបានការិយាល័យជំនាញកំពុងកសាងសំណុំរឿងចាត់ការបន្តតាមផ្លូវច្បាប់គួរជម្រាបឡើងវិញថាកាលពីល្ងាចថ្ងៃទី 21ខែកុម្ភៈឆ្នាំ 2018តារាចម្រៀងបុត្រសេហាត្រូវបានសមត្ថកិច្ច គាត់ចាប់ខ្លួនពាក់ព័ន្ធនឹងករណីប្រើប្រាស់គ្រឿងញៀនស្ថិតនៅមុខសាលាបឋមសិក្សាបងទឹកសង្កាត់បងទឹកខណ្ឌដង្កោរាជធានីភ្នំពេញគណៈរូបលោកទៅទិញគ្រឿងញៀនដើម្បីជក់ប៉ុន្តែត្រូវបានអាណាព្យាបាលនិងក្រុមគ្រួសារមកធានាយកទៅធ្វើការអប់រំនិងដាក់នៅកន្លែងបន្សាបគ្រឿងញៀន ស្ថានីយ៍ទូរទស្សន៍ហងមាសបានចេញមុខមកបកស្រាយថាលោកបុត្រសីហាបានប្រើប្រាស់គ្រឿងញៀនជាយូរមកហើយដោយក្នុងនោះខាងផលិតកម្មក៏ធ្លាប់បានហៅទៅណែនាំច្រើនដងដើម្បីឲ្យកែខ្លួនដែរប៉ុន្តែលោកបុត្រសីហាមិនព្រមស្ដាប់មិនតែប៉ុណ្ណោះថែមទាំងធ្វើឲ្យផលិតកម្មខាតបង់ប្រាក់មួយចំនួន លើការចេញសងថ្លៃថតស្ពតពាណិជ្ជកម្មនិងការចុះកិច្ចសន្យាប្រគំតន្ត្រីជាច្រើនលើកច្រើនសារតែលោកបុត្រសីហាគេចវិះមិនបានចូលរួមអ្នកអត្ថាធិប្បាយព័ត៌មានលោកមេរិទ្ធីក៏បានឲ្យដឹងដែរថាការពិតផលិតកម្មបានដឹងជាយូរមកហើយថាតារាចម្រៀងលោកបុត្រសីហាបានប្រើប្រាស់គ្រឿងញៀន ពលគឺតាំងពីក្រោយលោកប្រឡងជាប់ជ័យលាភីលេខ 1 ក្នុងកម្មវិធី The Voice Cambodia រដូវកាលទី 1 បានរយៈពេលជាង 3 ខែមកម្លេះយ៉ាងណាមិញពេលដែលផលិតកម្មដឹងថាលោកបុត្រសេហាមានជាប់ពាក់ព័ន្ធនឹងការប្រើប្រាស់គ្រឿងញៀនហើយនោះថ្នាក់ដឹកនាំផលិតកម្មក៏បានហៅលោកបុត្រសេហាមកណែនាំនិងធ្វើការព្រមាន ជាច្រើនលើកច្រើនសារដើម្បីឲ្យបញ្ឈប់ទង្វើបែបនេះប៉ុន្តែតារាចម្រៀងរូបនេះមិនបានស្ដាប់
nâng mình phụ tạm lời. Chúng mình khi này, phát tất cả hoàng mía, có bán pháp tất đo sẽ mặt cách mùi chúng luôn thả. Đó là chúng mình luộc bột xây hà, bán chuộc vẹp phòn, nâng quanh hát cực nhìn. Đôi chân này, phát sân bật, khơi ca phát rực, kẹt sạch đánh, ai chạm khọt luôn, rứt phơ ca ảo rung lại nòm. Bánh chún tam lý tệ vị thị cho bạp cho, mình vẹp phó nâng hoàng mía tệ. Còn tái, tôi bay chỉ rằng là phát cảm hoàng mía, mình bán bỏ cá chỉ xa thì là tì. Cứ tục ọc cá. Ôi lục bụt xảy hà, cài khốn, còn tái đã ra chùm riêng rụng đi. Hạ bỏ ngưới gần tay, mình sẽ đạp tám ở vầy thường ọc. Và, hơi át bọt phần mình này khi mà bán chùm riêng chùm kháng lưu đi, có mình tài phần ấn, xùm ọc khốn xung chùm riêng liền.